ម្លាំងការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យានៃស្នងការនគរបាលខេត្តស្វាយរៀងបានស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យចំនួន2នាក់ពាក់ព័ន្ធករណីឆបោកប្រាក់ក្រោមរូបភាពដាក់ប្រាក់វិនិយោគដែលផ្ដល់ប្រាក់ចំណេញច្រើនត្រឡប់មកវិញ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកការឃាត់ខ្លួននេះបានធ្វើឡើងកាលពីថ្ងៃទី6ខែមិថុនាឆ្នាំ2024បន្ទាប់ពីជនសង្ស័យបានធ្វើសកម្មភាពជាច្រើនករណីតាមរបាយការណ៍របស់អគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថាជនសង្ស័យជាសហការីដែលប្រើប្រាស់គណនីធនាគាររបស់ខ្លួនផ្ទាល់ជាមធ្យោបាយសម្រាប់ទទួលប្រាក់ឆបោកពីអ្នកវិនិយោគផ្សេងៗរួចផ្ទេរប្រាក់ទាំងនោះទៅឲ្យបាក់ពួករបស់ខ្លួនតាមរយៈគណនីធនាគារជាច្រើនបាក់ពួករបស់ជនសង្ស័យប្រើប្រាស់បណ្ដាញសង្គមដោយនិយាយលួងជនរងគ្រោះឲ្យជឿជាក់ព្រមទាំងដាក់ប្រាក់វិនិយោគជនសង្ស័យត្រូវបានកម្លាំងការិយាល័យជំនាញបានកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តដើម្បីចាត់ការតាមផ្លូវច្បាប់ព្រមទាំងបានចេញដីកាឃុំខ្លួនរួចហើយជាមួយគ្នានេះការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យាក៏បានក្រានរំលឹកដល់ប្រជាពលរដ្ឋទាំងអស់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការជឿទុកចិត្តលើជនមិនស្គាល់អត្តសញ្ញាណច្បាស់លាស់តាមរយៈបណ្ដាញសង្គមក្នុងការវិនិយោគនិងការផ្ទេរប្រាក់ណាមួយដែលមិនមានប្រភពច្បាស់លាស់